លាបសួរសួស្តីអ្នកគ្នានេះគឺសកម្មភាពការរៀបចំដីដើម្បីដាំដំណាំហើយដីនេះគឺដីស្រែដែលយើងទិញគេយកមកដើម្បីលាយដីលាយល្បាយដីជាមួយនឹងឈូងកាមហើយមាននឹងដីដំបូកទៀតណាតែដីដំបូកយើងមិនបានលាយវាបញ្ចូលទេដោយសារតែយើងទុកវាដើម្បីនឹងបណ្ដោះកូនហើយលាយអីផ្សេងៗហ្នឹងណាហើយនេះគឺជាដីដែលយើងលាយសម្រាប់បណ្ដោះកូនដោះកូនហើយហើយបន្ទាប់មកយើងនឹងលាយហើយយើងដាក់ក្នុងត្រេដើម្បីធ្វើការបណ្ដោះកូននេះអាគេយើងខាប់បណ្ដោះកូនដាក់ដីរួចហើយយើងខាប់បណ្ដោះកូនបន្ទាប់ពីយើងលាយដីរួចហើយយើងក៏ចាប់ផ្ដើមលាយដីហើយយើងចាប់ផ្ដើមយើងច្រកដីចូលនៅក្នុងថង់វិញម្ដងក្នុងថង់ដាំដំណាំណានេះគឺថង់យើងដាំដំណាំហើយងាយស្រួលក្នុងការដាំដំណាំនៅលើថង់នេះវាមានអត្ថប្រយោជន៍ច្រើនបងប្អូនមានអត្ថប្រយោជន៍ច្រើនណាវាមានអត្ថប្រយោជន៍ជួយកាត់បន្ថយក្នុងការស្មៅដុះស្មៅអីហើយងាយស្រួលក្នុងការគ្រប់គ្រងហើយយើងដាំយើងច្រកម្ដងយើងដាំបាន3ដល់4ដងបានយើងលេដីលេជីបន្ថែមទៀតលេអឺជុំកម្មអីម្ដងបន្ថែមទៀតហ្នឹងណាយ៉ាងហើយងាយស្រួលក្នុងការទុកដាក់ដាំនៅកន្លែងណាកន្លែងណាក៏បានដែរព្រោះយើងដាំថង់នេះវាមិនពិបាកទេមិនចាំបាច់ជ្រើសរើសដីអីទេយើងដាំនៅតាមកលៀតជញ្ជាំងតាមរបងតាមទីកន្លែងផ្សេងផ្សេងៗដែលយើងចាក់សាបហើយឬអីហ្នឹងគឺបានទាំងអស់អញ្ចឹងណាងាយស្រួលអញ្ចឹងហើយហើយនេះគ្រាន់តែចែករំលែកខ្លះខ្លះៗដល់មានវគ្គបន្តទៀត OK.